ជំរាបសួរអតិថិជនរបស់ហុងដាវីដាមុំទាំងអស់គ្នាខ្ញុំបាទឈ្មោះយុនវងជាបុគ្គលិកផ្នែកសេវាកម្មប្រចាំនៅហុងដាវីដាមុំថ្ងៃនេះដែរខ្ញុំបាទមានវីដេអូមួយបង្ហាញជូនអតិថិជនទាំងអស់គ្នាអំពីសេវាកម្មរបស់ហុងដាវីដាមុំ ចំពោះអតិថិជនទាំងអស់ដែលមកទទួលសេវាកម្មពីហុងដាវីដាមុំមិនថាជាការត្រួតពិនិត្យជួសជុលផ្លាស់ប្តូរគ្រឿងបន្លាឬមួយក៏ផ្លាស់ប្តូរប្រេងម៉ាស៊ីនទាំងអស់នោះទេគឺអតិថិជនទាំងអស់គ្នានឹងទទួលបាននៅសេវាកម្មពិសេសពីហុងដាវីដាមុំដែលឥតគិតថ្លៃដូចជាការត្រួតពិនិត្យម៉ូតូដែលឥតគិតថ្លៃត្រួតពិនិត្យប្រព័ន្ធហ្វ្រាំងប្រព័ន្ធភ្លើងប្រព័ន្ធភ្លើងបំភ្លឺជាដើមអញ្ចឹងទាំងអស់ហ្នឹងគឺយើងត្រួតពិន
ខាង block ខ្សែពានដោយឥតគិតថ្លៃក៏ដូចជាត្រួតពិនិត្យប្រព័ន្ធបិចសាំងនិងឆែកកូដកំហុសជូនដោយឥតគិតថ្លៃនោះទេហើយអ្វីដែលពិសេសក្នុងរដូវកាលឆ្លងឆ្នាំថ្មីសម្រាប់អតិថិជនទាំងអស់គ្នាដែលមានបំណងយកម៉ូតូមកធ្វើការផ្លាស់ប្ដូរប្រេងម៉ាស៊ីនពុកម៉ែបងប្អូនអាចយកម៉ូតូមកធ្វើការផ្លាស់ប្ដូរប្រេងម៉ាស៊ីននៅវីដាមុំបានទាំងអស់គ្នាដោយមិនរើសថាបងប្អូនទិញម៉ូតូនៅទីណានោះទេហើយជាម៉ូតូម៉ាកអ្វីនោះទេសំខាន់ឲ្យតែជា brand របស់ Honda គឺខាងយើងនឹងបញ្ចុះតម្លៃប្រេងជូនក្នុងមួយកំប៉ុង1ដុល្លារសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍នឹងយកម៉ូតូមកធ្វើសេវាកម្មត្រួតពិនិត្យឬមួយក៏ទំហែទាំផ្លាស់ប្ដូរប្រេងម៉ាស៊ីនឬគ្រឿងបន្លាស់អីផ្សេងៗនោះបងប្អូនអាចមកដល់ទីតាំងហាងផ្ទាល់គឺមានអាស័យដ្ឋាននៅលើផ្លូវ371សង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញសូមអរគុណ